សួស្តីបងប្អូនខ្ញុំថ្ងៃនេះមកធ្វើការបង្ហាញតកតងទៅនឹងបាទការហើយចឹងការមិនដាក់រង្វង់បាទដាក់រង្វង់ឬក៏គូផែនទីជារង្វង់អញ្ចឹងណាណាវីដេអូចឹងយើងចូលកម្មវិធីនេះមកបាទហើយយើងចុចសីបជុំមកយើងទាញមកបាទហើយយើងចុច control shift enter RN បាទហើយយើងអូខេមកតោះមកទៀតយើងចុច control enter បាទហើយយើងចូលឡើង edit យក pick stroke ហើយយើងកំណត់លេខតាមយើងត្រូវការមកបាទ6ចុះហើយយើងអូខេមកបាទនេះចង់បាត់នេះចុច control D គឺយើងអាចគូផែនទីអីតាមចិត្តលុបអីតាមចិត្តអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំ